សួរបងប្អូនថ្ងៃនេះនាងខ្ញុំមានវីដេអូមកចែករំលែកជូនបងប្អូនស្ដីអំពីដំណើរកម្សាន្តពេញមួយថ្ងៃទៅខេត្តសៀមរាបដំណើរកម្សាន្តនេះយើងចាប់ផ្ដើមអំពីការធ្វើដំណើរដោយម៉ូតូគឺយើងធ្វើដំណើរតាមផ្លូវហើយយើងចូលតាមវងតូចដែលវងតូចនោះមានប្រាសាទជាច្រើនប៉ុន្តែជំហានដំបូងនោះយើងចូលច្រកខាងក្រោយនៃប្រាសាទអង្គរវត្តគេឃើញថាមានភាពស្រស់ស្អាតមែនទែនមានស្ពានសម្រាប់យើងដើរកាត់ហើយផ្នែកខាងឆ្វេងនិងខាងស្ដាំនៃស្ពាននោះគឺជាបឹងដែលពោរពេញទៅដោយត្រីហើយនិងស្មៅជាច្រើនដុះព័ទ្ធជុំវិញដែលមានពណ៌ខៀវស្រងាត់គួរឲ្យចង់គយគន់មែនទែនអូខេនេះកំពុងតែធ្វើដំណើរទៅខាងក្រោយនៃប្រាសាទអង្គរវត្តរបស់យើងហ្នឹងចាយើងធ្វើដំណើរទៅទាំងអស់គ្នាខែនេះយើងឃើញថាទេសភាពមើលទៅស្រស់បំព្រងស្រស់បោះអូយស្រស់ស្រាយអារម្មណ៍មែនទែនកំពុងតែបញ្ចូលសម្លេងបណ្ដើធ្វើឲ្យខ្ញុំចង់ទៅសៀមរាបទៀតតែម្ដងហើយអូខេនេះគឺជាស្រះទឹកដែលនៅសងខាងក្នុងនោះមានត្រីជាច្រើនប៉ុន្តែដែលយើងឃើញនោះគឺមានត្រីផ្ទងចំនួនច្រើនមែនទែនអូខេយើងធ្វើដំណើរតាមស្ពានទៅថ្ងៃនេះជាថ្ងៃសៅរ៍ភ្ញៀវទេសចរគាត់អញ្ជើញមកទស្សនាច្រើនមែនទែនទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិដោយសារតែថ្ងៃអាទិត្យគេមានកម្មវិធីម៉ារ៉ាតុងនៅខេត្តសៀមរាបដែលគេធ្វើដំណើររត់កាត់ពីក្រុងសៀមរាបមកកាន់អង្គរតែម្ដងដូច្នេះហើយយើងឃើញថាភ្ញៀវទេសចរគាត់មកចូលរួមទស្សនាហើយតាមច្រកចូលអីផ្សេងជាពិសេសគឺផ្លូវទៅផ្ដាកហ្នឹងគឺមានការកកស្ទះអូខេអ្វីដែលធ្វើឲ្យខ្ញុំសប្បាយចិត្តនិងរំភើបមែនទេនោះគឺយើងឃើញរុក្ខជាតិដុះអមសងខាងផ្លូវជាពិសេសគឺមានដើមឈើធំដែលមានដើមឈើទាលហើយនិងដើមឈើផ្សេងទៀតទំហំរបស់គេគឺធំមែនទែនតែយើងមើលទៅវាគួរឲ្យអស្ចារ្យហើយនឹងទស្សនវិជ្ជានេះវាធ្វើឲ្យតិចចិត្តសប្បាយរីករាយក្នុងអារម្មណ៍យ៉ាងខ្លាំងក្លាតែម្ដងអូខេយើងធ្វើដំណើរទៅហើយនោះកំពូលលំនៃប្រាសាទអង្គរវត្តរបស់យើងណាកូនតូចអូខេនេះយើងមើលពីក្រោយទៅឃើញថាវាមានភាពស្រស់ស្អាតមែនទែនតែដោយសារតែដំណើរកម្សាន្តរបស់ពួកយើងនឹងមានច្រើនកន្លែងច្រើនប្រាសាទទៀតដូច្នេះខ្ញុំមិនបានឡើងទៅដល់លើទេគ្រាន់តែថតត្រួសជូនបងប្អូនទស្សនាតែប៉ុណ្ណោះអូខេអូស្រស់ស្អាតខ្លាំងណាស់ទេសភាពក៏យើងដើរចូលបាននេះឆ្ងាយមានគ្រឿនប៉ត់ជុំវិញជាពិសេសគឺតួប្រាសាទទាំងមូលដែលមានក្បាច់រចនាល្អប្រណិតយ៉ាងអស្ចារ្យមែនទែនមហោសច្ចារ្យអស្ចារ្យណាដែលខ្មែរយើងមានមោទនភាពយ៉ាងខ្លាំងក្លាបំផុតតែម្ដងអូខេវីដេអូមានប៉ុណ្ណា